ហើយដែលបានលើជួយបោះឆ្នោតឲ្យនាងខ្ញុំនិងតំណាងជួយជ្រោមជ្រែងចា៎ដើម្បីពៀនរង្វាន់សម្រាប់បណ្ដាការនេះនឹងឱកាសហើយយើងជាពិសេសសំខាន់អរគុណតដល់ជោគជ័យជូនទាំងអស់ជាជូនទាំងអស់នៅក្នុងកម្មវិធីតក្រៅប្រទេសផងដែរដែលបានបោះឆ្នោតឲ្យនាងខ្ញុំនិងពិសេសគឺសំខាន់អរគុណដល់យុវរដ្ឋស្រីនៃប្រទេសជាតិនៃចក្រកម្មវិធីសហជីវសែនចា៎និងសេចក្តីប្រកាសនិងឯកឧត្តមជួនរំរំត្រីឈឹមអប់រំនិងខ្ញុំសង្ឃឹ